បាទសួស្តីបងប្អូនបាទយប់នេះបាទម៉ោង9កន្លះម៉ោង10កន្លះគ្រូនឹងលេងវីដេអូតាក់ទងនឹងវីដេអូម៉ោងទី54បាទអញ្ចឹងនេះគឺតាក់ទងជាមួយនឹងសាសនានិព្វានសំត្រាបបន្តទៀតដោយប្រើក្រាប C ទីរកក្រាបតម្លៃខាងនេះអ៊ីក្រិចបាទណាអញ្ចឹងបងចាំមើលតើតើក្រាបនេះមានទំហំយ៉ាងដូចម្ដេចបាទហើយបន្តទៀតដោយប្រើក្រាប C សរសើរតាមវាយអមនៅជំនួសរឹសនៃសមីការអញ្ចឹងជំនួសរឹសវាតាក់ទងជំនួសរឹសដែលជាបន្ទាត់ដេកជាមួយនឹងខ្សែកោហ្នឹងណាតើតើវាកាត់គ្នាកន្លែងណាអីកន្លែងណាបាទដើម្បីបានជាចម្លើយនេះនេះបាទអញ្ចឹងពួកបងអាច share ឲ្យមិត្តភក្តិបងបានដឹងផងព្រោះថ្ងៃនេះគ្រូលីម៉ង9កលាស់10កលាស់យុគព្រោះពេលហ្នឹងគឺត្នេបាទគ្រូបរៀនថ្ងៃអីហ្នឹងនេះហ្នឹងតើយុគគូត្នេបាទហើយនិយាយទៅគ្រូលីវីដេអូជាប្រចាំបាទហើយដើម្បីបងប្អូនបានវីដេអូហ្នឹងយកទៅមើលព្រោះវីដេអូហ្នឹងក៏គ្រូផុសក្នុង YouTube ដែរបាទឃើញហើយនេះសិតជាវីដេអូឡងបាទបងអាចយកទៅមើលទៅបាទមានថាជាចំណេះដឹងល្អហើយគូប្រាប់ពីកលឹកសំខាន់ៗនៅក្នុងនឹងបាទអូខេបាទអញ្ចឹងអរគុណច្រើនបាទ